ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសដែលខ្ញុំបាននឹងលើកឡើងទាក់ទងទៅនឹង present tenses used for the future បាទបច្ចុប្បន្នកាលយើងត្រូវបានប្រើប្រាស់សម្រាប់អត្ថន័យអនាគតយើងមើលតើកាលបច្ចុប្បន្នកាលណាខ្លះដែលយើងប្រើសម្រាប់អត្ថន័យអនាគតបាទទី1គឺ simple present បាទយើងអាចប្រើសម្រាប់អនាគតកាលបានណាបាទហើយមួយទៀតគឺ present continuous ថាតើកាលទាំងពីរនេះគេប្រើសម្រាប់អត្ថន័យអនាគតហ្នឹងនៅក្នុងលក្ខខណ្ឌដូចម្ដេចដូច្នេះសូមបងប្អូនសិក្សាទាំងទម្រង់របស់វានិងរបៀបនៃការប្រើប្រាស់ព្រមទាំងនៅចុងក្រោយយើងមានលំហាត់អនុវត្តអញ្ចឹងសូមបងប្អូនមើលសិក្សារហូតដល់ចប់បាទឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាមុននឹងចូលទៅដល់សិក្សាពីទម្រង់ហើយនឹងរបៀបប្រើប្រាស់នៃការទាំងពីរហ្នឹងខ្ញុំសូមលើកយកអត្ថបទខ្លីមួយសិនតាក់ទងទៅនឹង weekend plan គម្រោងថ្ងៃចុងសប្តាហ៍ read George's plans for the weekend ណាគេថាចូលអានគម្រោងរបស់ George សម្រាប់ថ្ងៃចុងសប្តាហ៍ចឹងសម្រាប់ថ្ងៃសៅរ៍អាទិត្យហ្នឹងតើ George គាត់មាន plan ធ្វើអីខ្លះឥឡូវយើងមើលទាំងអស់គ្នាបងប្អូនMy parents are arriving from out of town this weekend. I'm picking them up at the airport on Friday night. Their flight doesn't get in until midnight. They're staying at my place for a couple of weeks. On Saturday, I'm preparing breakfast for them. Then I have a doctor's appointment.In the afternoon, I'm taking them for a drive around town. In the evening, I'm starting a new part-time job. There's a new movie I want to see on Sunday. I'm going with a friend of mine from school. It starts at 9 p.m. So we're having dinner first. បាទនេះជាគម្រោងរបស់ចុចដែលគាត់ត្រូវធ្វើនៅក្នុងថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍អាទិត្យឥឡូវខ្ញុំបកប្រែខ្មែរជូនបន្តិចណាបាទឪពុកម្ដាយរបស់ខ្ញុំនឹងមកដល់ទីក្រុងនៅចុងសប្តាហ៍នេះបាទអញ្ចឹងគាត់ចេញពីក្រុងគាត់ទៅដើរលេងអីអញ្ចឹងគាត់នឹងមកដល់ទីក្រុងហ្នឹងនៅថ្ងៃចុងសប្តាហ៍នេះខ្ញុំនឹងទទួលពួកគាត់នៅពលានយន្តហោះនៅយប់ថ្ងៃសុក្របាទយប់ថ្ងៃសុក្រគាត់នឹងទៅទទួលអញ្ចឹងយើងឃើញ present continuous បងប្អូនណាបាទ present continuous ហើយយើងអត់ប្រែថាកំពុងទេព្រោះវាជា plan បាទជា plan របស់គាត់យើងមើលនេះ to be plus verb ing យើងអត់ប្រែថាកំពុងទេគឺយើងប្រែថានឹងមកដល់ដោយសារយើងឃើញ time expression នេះនៅថ្ងៃចុងសប្តាហ៍បាទហើយអញ្ចឹងជាផែនការជាគម្រោងការរបស់គាត់ដែលត្រូវធ្វើនេះគាត់នឹងទៅទទួលឪពុកម្ដាយគាត់នៅពលានយន្តហោះនៅយប់ថ្ងៃសុក្រtheir flight doesn't get in until midnight អញ្ចឹងកន្លែងនេះគឺជើងហោះហើររបស់ពួកគេនឹងមកដល់ជើងហោះហើររបស់ពួកគេមកដល់ម៉ោង12យប់ណាបាទប្រសិនបើយើងចង់ប្រែឲ្យគ្រប់ពាក្យនឹងថាជើងហោះហើររបស់ពួកគេនឹងមិនមកដល់ទេរហូតដល់ម៉ោង12បានមកដល់អញ្ចឹងយើងយកអត្ថន័យខ្មែរស្រួលស្ដាប់ទៅបាទ They are staying at my place for a couple of weeks ពួកគេនឹងស្នាក់នៅកន្លែងរបស់ខ្ញុំ for a couple of weeks សម្រាប់ពាក្យ for a couple of weeks នេះគឺយើងប្រែមកថាប្រហែលបាទប្រហែល2សប្តាហ៍គេប្រើពាក្យហ្នឹងមានន័យថាវាអត់ច្បាស់បាទប្រហែល2សប្តាហ៍ On Saturday នៅថ្ងៃសៅរ៍គាត់មាន plan ធ្វើអីថ្ងៃសៅរ៍ I'm preparing breakfast for them គាត់នឹងរៀបចំអាហារពេលព្រឹកសម្រាប់ពួកគាត់ then have a doctor appointment បន្ទាប់មកខ្ញុំមានការណាត់ជួបជាមួយនឹងវេជ្ជបណ្ឌិតបាទនេះជា plan របស់គាត់ដែរនៅថ្ងៃសៅរ៍បាទ
ហើយពេលរសៀលយើងមើលពេលរសៀលគាត់ធ្វើអី In the afternoon I'm taking them for a drive around town take them for a drive មានន័យថាបើកឡានជូនគាត់ដើរកម្សាន្តជុំវិញទីក្រុងណាបាទ take them for a drive កន្លែង clear នេះដែរបងប្អូនគួរតែសិក្សាពី clear ដទៃទៀតឬថា take them បើនាំគាត់ដើរលេងណា take them for a walk នេះនាំដើរលេងដល់ពេលយើងជិះម៉ូតូដប់ម៉ូតូគាត់ដើរលេង take them for a ride ហ្នឹងហើយដល់ពេលយើងជូនឡានគាត់ណាដប់យកឡានជូនគាត់ដើរលេងគឺ take them for a drive អាហ្នឹងគឺបងប្អូនមើល clear ហ្នឹងណាបាទ take them for a drive so take them for a walk take them for a drive and take them for a ride នេះ ride ម៉ូតូអូខេអញ្ចឹងយើងតទៀត in the evening នៅពេលល្ងាចអញ្ចឹងនៅថ្ងៃសៅរ៍ដដែលណាបាទយើងមើលនៅថ្ងៃសៅរ៍ដដែលពេលល្ងាចគាត់ធ្វើអី I'm starting a new part-time job ខ្ញុំនឹងចាប់ផ្ដើមការងារក្រៅម៉ោងថ្មីមួយបាទការងារ part-time របស់គាត់ There's a new movie I want to see on Sunday មានរឿងកុនថ្មីមួយដែលខ្ញុំចង់មើលនៅថ្ងៃអាទិត្យបាទអញ្ចឹងគាត់ចង់ទៅមើលកុននៅថ្ងៃអាទិត្យ I'm going with a friend of mine from school បងប្អូនមើល a friend of mine from school នេះ a friend of mine មានន័យថាខ្ញុំនឹងទៅជាមួយមិត្តភ័ក្តិពីសាលាអញ្ចឹងគាត់រៀនជាមួយគ្នាណាបាទទៅជាមួយមិត្តភ័ក្តិពីសាលា so it starts at 9 o'clock p.m. រឿងកុនហ្នឹងវាចាប់ផ្ដើមលេងនៅម៉ោង 9 យប់ so we are having dinner first ដូច្នេះយើងនឹងញ៉ាំណាយើងប្រែថានឹងញ៉ាំអាហារពេលល្ងាចមុននឹងទៅមើលកុនបាទឥឡូវបងប្អូនយើងមកមើលរបៀបនៃការប្រើប្រាស់ present tense use for the future ឥឡូវយើងមើលរបៀបប្រើប្រាស់វាណាបាទទី1 use present continuous to describe plans or intentions បាទ plans or intention អញ្ចឹងយើងប្រើ present continuous នេះដើម្បីពិពណ៌នាពីគម្រោងការឬផែនការដែលយើងត្រូវធ្វើអីមួយ intention នេះជាគោលបំណងបាទការសម្រេចចិត្តគោលបំណងចង់ធ្វើអីមួយហ្នឹងអញ្ចឹងយើងប្រើ present continuous អត្ថន័យអនាគត example my parents are arriving from out of town this weekend they are staying at my place for the weekend I am meeting my boss after lunch អញ្ចឹងឧទាហរណ៍យើងមាន plan មួយថាយើងនឹងជួបមេបន្ទាប់ពីញ៉ាំអាហារថ្ងៃត្រង់ហើយណា I'm meeting my boss after lunch Are you going to your hometown after final exam ណាចាំមើលចុះប្រឡងចប់មាន plan ថានឹងទៅលេងស្រុកកំណើតទេណា Are you going to your hometown after final exam ឥឡូវយើងមើលមួយទៀតដើម្បីប្រៀបធៀប use the simple present to describe events that are on a schedule or a timetable អញ្ចឹងយើងប្រើបច្ចុប្បន្នកាលធម្មតានេះដើម្បីពិពណ៌នាពីព្រឹត្តិការណ៍តែ schedule បាទកាលវិភាគបាទអញ្ចឹងបើវាជាតាមម៉ោងតាមពេលវេលាត្រឹមត្រូវជាកាលវិភាគបាទយើងប្រើ simple present អត្ថន័យអនាគតដែរ example I have an appointment in the morning អញ្ចឹងខ្ញុំមានការណាត់ជួបនៅក្នុងពេលព្រឹកបាទ The movie starts at 9 o'clock p.m. អញ្ចឹងរឿងកុននឹងចាប់ផ្ដើមលេងនៅម៉ោង 9 យប់បាទ My flight is in the midnight ជើងអង្ហាររបស់ខ្ញុំនៅម៉ោង 12 រំលងអធ្រាត្របាទ12 យប់ណាបាទ Peter train leaves Friday night at 8:30 ណាយើងមើលរថភ្លើងរបស់ Peter ហ្នឹងចាក់ចេញនៅយប់ថ្ងៃសុក្រនៅម៉ោង 8 កន្លះចឹងបងប្អូនឃើញភាពខុសគ្នាណាបាទហើយខ្ញុំមិនបានលម្អិតតាក់ទងទៅនឹងការទម្រង់ subject plus verb plus object អីទេបាទឬក៏ present continuous subject plus to be plus verb plus ing plus object អីទេបងប្អូនសូមទៅមើលវីដេអូដែលខ្ញុំបានថតដើម្បីចែកជូនបងប្អូនតាក់ទងទៅនឹងរបៀបនៃការប្រើប្រាស់ present simple ឬក៏ present continuous បាទនឹង
មានទាំងលំហាត់ភាគច្រើនក្រៅពីបញ្យលអត្ថន័យនៃការប្រើប្រាស់កាលរបៀបនៃការប្រើប្រាស់កាលហើយខ្ញុំតែងតែមានលំហាត់នៅខាងចុងណាបងប្អូនដើម្បីឲ្យបងប្អូនបានសិក្សាទៅយល់របៀបនៃការប្រើប្រាស់ហ្នឹងឲ្យបានច្បាស់លាស់បាទឥឡូវយើងបន្តទៅទៀត complete the conversation with the present continuous or the simple present form of the verb នេះសំខាន់យើងត្រូវរៀនចេះមើលបាទចូលបំពេញសន្ទនាជាមួយនឹងបច្ចុប្បន្នកាលកំពុងបន្តឬក៏ទម្រង់នៃបច្ចុប្បន្នកាលធម្មតានៃកិរិយាសព្ទឥឡូវយើងមើលលំហាត់ទី1បាទបានដាក់លេខបាទមកដំបូងគេថាទី1ដែរបាទយើងមើល what tonight នេះមាន tonight អញ្ចឹង what are you បាទបងប្អូននេះហើយបងប្អូនអាចធ្វើមុនខ្ញុំក៏បាន what are you doing what are you doing tonight ណាតើអ្នកនឹងធ្វើអ្វីនៅយប់នេះមានផែនការមានគម្រោងធ្វើអីនៅយប់នេះព្រោះយើងប្រែតាមនឹងតាមពីព្រោះ present continuous យើងប្រើសម្រាប់ plan ឬក៏ intention oh I take my sister to the airport យើងឆ្លើយ present continuous វិញមកបាទ I am taking my sister to the airport she go to Manila ចឹងគឺកន្លែងនេះយើង continue ទៀតហើយបាទ she is going to Manila her flight នេះយើងមើលមានម៉ោងមានអីបងប្អូនចឹងជើងហៅរបស់នាងហ្នឹងចាក់ចេញបាទអញ្ចឹងយើងប្រើ present simple ហើយព្រោះវា schedule ឬក៏ជា timetable her flight leaves at 9 o'clock បាទឥឡូវយើងមើលមួយទៀតបាទនេះ anything tomorrow ក៏តកតងនឹង plan ដែរបាទឥឡូវយើងធ្វើទាំងអស់គ្នា so are you doing anything tomorrow yes តែយើងមើលកន្លែងនេះដល់ពេលយើងឆ្លើយថាម៉េចទៅយើងមើល soccer practice at 2 o'clock អញ្ចឹងដល់ពេលចម្លើយនេះយើងឆ្លើយ I have soccer practice at 2 o'clock ឥឡូវយើងមើលលំហាត់បន្តទៀតបងប្អូនបាទលំហាត់នេះគឺជាលំហាត់សន្ទនាបាទសន្ទនាបើសិនជាបងប្អូនមាន partner មានដៃគូអីបាន practice សន្ទនានឹងចាំកាន់តែល្អបាទយើងអាចយល់របៀបនៃការប្រើប្រាស់កាលទាំងពីរហ្នឹងបានច្បាស់លាស់ឥឡូវយើងសិក្សាលម្អិតទាំងអស់គ្នាបាទយើងមើល A ជាឈ្មោះតំណាងឈ្មោះណាហើយ B បាទអញ្ចឹងគាត់សួរថា Have you heard of Dara and Lisa បាទក្នុងឃ្លាហ្នឹង A គាត់សួរថាមានបានឮពីដំណឹងរបស់ Dara ហើយ Lisa ទេហើយ B គាត់ថា Dara and Lisa what happened មានរឿងអីកើតឡើងណាមានអីមែនហើយយើងមើលនេះ getting married on Saturday អញ្ចឹងជា plan ហើយអញ្ចឹងជា plan ហើយឥឡូវយើងបំពេញសាកមើលបាទ so they are getting married on Saturday ណាយ៉ាង B គាត់សួរ you're kidding I don't know that Lisa fancy Dara ណាអ្នកនិយាយលេងទេគាត់អត់ចង់ជឿបាទ you're kidding I didn't know that Lisa fancy Dara ខ្ញុំអត់ដឹងថា Lisa ចូលចិត្ត Dara សោះ fancy បាទ fancy ហ្នឹងយើងអាចប្រើជំនួសពាក្យដូច love ឬអីបានបាទ fancy ឬក៏ like អីចឹងណាបាទso I don't know that Lisa likes Dara or fancy Dara when the wedding take place យើងមើលកន្លែងហ្នឹងគាត់សួរនេះគឺនៅក្នុងអនាគតមែនទេបងប្អូនអញ្ចឹងយើងដាក់វិញមក present continuous ហើយ so when is the wedding taking place តើអាពាហ៍ពិពាហ៍របស់ពួកគេហ្នឹងនឹងចាប់ផ្ដើមនៅពេលណាបាទហើយយើងមើល A គាត់តបវិញថាម៉េចអញ្ចឹងយើងឆ្លើយមកវិញតាម continuous ដែរមកបាទ so it is taking place on Saturday didn't you listen to me អ្នកអត់បានស្ដាប់ខ្ញុំទេដឹងណែបងសំណួរខាងដើមនេះគាត់ប្រាប់ហ្នឹងនេះបាទ they are getting married on Saturday បាទ didn't you listen to me
មានស្ដាប់ខ្ញុំឯងមើលទៅហើយគាត់ថា yes of course I did ណែខ្ញុំស្ដាប់តា but what time ខ្ញុំមើល what time ទោះថាវានេះចាប់ផ្ដើមនៅពេលណាចាប់ផ្ដើមនៅម៉ោងប្រមាណកន្លែងនេះបងប្អូនដាក់ថាម៉េចចឹងបាទ so what time does it start right what time does it start so then នេះឆ្លើយ the wedding ceremony start ណាតកតងនឹង timetable បាទ starts at 7 o'clock in the morning until 9 ហើយនេះក៏សួរ are you coming to the wedding ណាតើអ្នកនឹងទៅចូលរួមទេ so are you coming to the wedding yes I am they have invited me ខ្ញុំនឹងទៅចូលរួមពួកគេបានអញ្ជើញខ្ញុំរួចហើយ they have invited me ណាឥឡូវយើងតទៀតdo you think I could join បាទនេះគាត់សួរថាតើអ្នកគិតថាខ្ញុំគួរតែចូលរួមទេអេគាត់ថា why not ណាហេតុអីបានថាមិនគួរអ្នកគួរហើយ I'm sure the church is going to be full ចឹងគេការនៅព្រះវិហារគ្រឹះណាបាទខ្ញុំជឿជាក់ថាព្រះវិហារហ្នឹងនឹងពេញនឹងណែនកកអញ្ចឹង but I early in the morning because my dad who work by car on Saturday and he can take me to the church ចឹងកន្លែងនេះបងប្អូនដាក់មក but I am leaving early in the morning ណាបាទយើងបំពេញមក I am leaving ជា plan ហ្នឹងថាខ្ញុំនឹងចាក់ចេញពីផ្ទះហ្នឹងព្រលឹមឡើងបាទព្រឹកព្រលឹម because my dadក៏នេះដែរ my dad is going to work by car on Saturday នៅថ្ងៃសៅរ៍ហ្នឹងបាទគាត់នឹងបើកឡានទៅធ្វើការនៅថ្ងៃសៅរ៍ and he can take me to the church ហើយប៉ាខ្ញុំនឹងអាចជូនខ្ញុំទៅកាន់កន្លែងព្រះវិហារបានB គាត់សួរថា if your dad doesn't mind blah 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 កន្លែងនេះគាត់ចង់មានន័យថាប្រសិនបើប៉ារបស់អ្នកអត់យល់ទាស់ទេគាត់ចង់សុំទៅដែរកន្លែងហ្នឹងបាទហើយបាន A គាត់ថា no problem មានអី the more the merrier ឃ្លានេះល្អដែរបងប្អូនណា the more the merrier កាន់តែច្រើនកាន់តែសប្បាយហ្នឹងគ្នាច្រើនកាន់តែច្រើនកាន់តែសប្បាយ he always say អញ្ចឹងគាត់ថាអត់អីទេប៉ាខ្ញុំគាត់តែងតែនិយាយថាគ្នាកាន់តែច្រើនកាន់តែសប្បាយ by the way និយាយអញ្ចឹងណែសួរពី plan ទៀតហ្នឹងបាទណានិយាយអញ្ចឹងណែអញ្ចឹងយើងប្រើ present continuous ហើយ are you doing are you doing anything tomorrow morning we could buy some present for them ចាំមើលគាត់សួរណាតើអ្នកនឹងមានធ្វើអីទេនៅព្រឹកថ្ងៃស្អែកយើងអាចទៅទិញកាដូខ្លះសម្រាប់ពួកគេហើយ B គាត់ថា good idea we can get the bus to the Maxi shopping gallery យើងអាចជិះឡានក្រុងទៅកាន់ Maxi shopping gallery តកតងម៉ោងទៀតហ្នឹងបងប្អូនអញ្ចឹងឃើញម៉ោង present simple ហើយដែលយើងប្រើអត្ថន័យសម្រាប់អនាគត so it departs at 9:35 ចឹងខ្ញុំមើល A គាត់ថា all right see you at the bus stop byeចឹងយើងមកដល់ទីបញ្ចប់ហើយបងប្អូនហើយបើសិនជាត្រង់ចំណុចចន្លោះណាដែលបងប្អូនអត់យល់ច្បាស់សូមជួយ comment នៅខាងក្រោមផងបាទហើយសម្រាប់បងប្អូនដែលបានមើលវីដេអូនឹងហើយមិនទាន់បាន subscribe សូមជួយ subscribe ផងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្របាទ